ទោះបីជាយ៉ាងណាក៏ដោយទីរក់ក្នុងផ្ទៃមិនអាចដកដង្ហើមបានទេដល់រាបណាគេនៅមិនទាន់ចេញពីផ្ទៃពោះរបស់ម្ដាយប៉ុន្តែការដកដង្ហើមរបស់គេពុំតែរៀននៅឡើយខណៈពេលដែលស្ថិតនៅក្នុងផ្ទៃពោះរបស់ម្ដាយ ទីរក់ក្នុងផ្ទៃត្រូវបានចិញ្ចឹមទៅដោយអុកស៊ីហ្សែននិងជីវជាតិផ្សេងៗទៀតដើម្បីតម្រូវឲ្យមានការលូតលាស់ជាប់រហូតធ្វើឲ្យទីរក់កំពុងតែទទួលបានអុកស៊ីហ្សែនខណៈពេលកំពុងតែនៅក្នុងផ្ទៃក៏ដោយក៏គេមិនអាចដកដង្ហើមបានដោយយើងធម្មតាដែរសម្រាប់សួតរបស់ទីរក់វិញចាប់ផ្ដើមលូតលាស់លូត្រាតែគេអាយុបាន12សប្តាហ៍ក្នុងពេលនេះដែរខ្លែបសួតទាំងស្នាមទាំងឆ្វេងចាប់ផ្ដើមលូតលាស់និងមានកន្ត្រាក់តិចៗធ្វើ
់សាច់ដុំទ្រូងផងដែរនៅពេលស្ត្រីពោពោះបាន15សប្តាហ៍ស្ត្រីនឹងអាចដឹងពីចលនាដកដង្ហើមរបស់កូនក្នុងផ្ទៃបានហើយរឿងនេះមិនមែនមានន័យថាធារកកំពុងតែទទួលបានអុកស៊ីហ្សែនពីសួតរបស់ពួកគេនោះទេប៉ុន្តែអុកស៊ីហ្សែនដែលគេទទួលបានគឺចេញពីម្ដាយទៅវិញតាមរយៈតង់សុកចលនានៃការដកដង្ហើមអាចនឹងត្រូវការពេលយូរព្រោះថាសាច់ដុំសួតត្រូវការពេលក្នុងការហាត់ប្រាណដើម្បីត្រៀមលក្ខណៈរួចជាស្រេចមួយចំនួនសម្រាប់ធ្វើការពេញមួយជីវិតក្រោយពីកើតរួចនៅពេលស្ថិតនៅក្នុងផ្ទៃរបស់ម្ដាយតង់សួតរបស់ទារកគឺពោពេញទៅដោយទឹកដែលវាអាចធ្វើឲ្យវាកាន់តែពិបាកសម្រាប់ទារកទទួលបានសាច់ដុំទ្រូងនិងរឹងមាំពេលឈានដល់ត្រីមាសទី2ចលនានៃការដកដង្ហើមនឹងកើនឡើងហើយទារកក៏កំពុងតែបង្កើនសាច់ដុំសួតផងដែរនៅត្រីមាសទី3ការដកដង្ហើមនឹងក្លាយទៅជាមុខងារដ៏សំខាន់បំផុតហើយក៏ជាការហាត់ប្រាណដ៏សំខាន់សម្រាប់ពួកគេដែរទោះបីជាយ៉ាងណាក៏ដោយទារកក្នុងផ្ទៃមិនអាចដកដង្ហើមបានទេដរាបណាគេនៅមិនទាន់ចេញពីផ្ទៃពោះរបស់ម្ដាយប៉ុន្តែការដកដង្ហើមរបស់គេកំពុងតែរៀននៅឡើយខណៈពេលដែលស្ថិតនៅក្នុងផ្ទៃពោះរបស់ម្ដាយទារកនឹងចេះដកដង្ហើមដំបូងគេបំផុតនៅពេលដែលគេកើតចេញមកខាងក្រៅខណៈពេលដែលទារកភាគច្រើនយំដោយខ្លួនឯងនិងខ្លះទៀតបែរជាត្រូវការគ្រូពេទ្យជួយឲ្យយំទៅវិញនៅពេលដែលតង់សក់ត្រូវបានកាត់ពេលនោះហើយដែលទារកចាប់ផ្ដើមប្រើសួតរបស់គេដើម្បីដកដង្ហើមដោយខ្លួនឯងនៅពេលទារករៀនដកដង្ហើមចេញឬចូលនឹងជួយបញ្ចេញជាតិទឹកពីក្នុងសួតរបស់ពួកគេផងករណីបែបនេះនឹងអនុញ្ញាតឲ្យមានលំហូរឈាមទៅកាន់សួតនិងសរសៃឈាមផងដែរ